សុកសៃឡាលីនមិនអោយថកែរបស់ខ្លួនខកចិត្តនោះឡើយក្រោយពីទទួលតំណែងជាគណៈកម្មការមួយរូបនៅក្នុងកម្មវិធី X Factor Cambodia បាទបើទោះបីជាមិនមែនជាកម្ពុជាតារាចម្រៀងតែកញ្ញាសុកសៃឡាលីនដែលត្រូវថកែហងមាសប្រគល់តំណែងជាគណៈកម្មការឲ្យ X Factor Cambodia រដូវកាលទី1នេះមិនអោយលោកអុកញ៉ាអឹងឆៃងួនដែលជាម្ចាស់ក្រុមហ៊ុនមានការខកបំណងនោះឡើយអតីតតារាចម្រៀងផលិតកម្ម Blue Diamond M រូបនេះត្រូវបានអ្នកទស្សនាសរសើរថានាងពូកែវោហារស័ព្ទជាងខេមរៈស្រីមុនទៅទៀតតែបើទោះបីជាពួកគេទទួលតំណែងដូចគ្នាថ្មីថ្មីនេះនៅរដូវកាលទី1ក៏ដោយបើយើងឃើញថាលោកខេមរៈស្រីមុននិងសុកសេឡាលីនគឺកំពុងតែទទួលតំណែងថ្មីបាទនៅក្នុងកម្មវិធី X Factor Cambodia រដូវកាលទី1នេះដូចគ្នាតែគេឃើញថាសុកសៃឡាលីនមានភាពលេចធ្លោជាងខេមរៈស្រីមុនដោយសារតែពាក្យសម្ដីនៃការស្វែងយល់របស់គាត់គឺរៀងគាត់បាទបាទយ៉ាងណាមិញសុកសៃឡាលីនពិបាកនៅក្នុងការដណ្ដើមភាពលេចធ្លោជាងអោបសកុនកញ្ញានិងតារាប្រុសណប់បញ្ញរិទ្ធដែលពួកគេមានបទពិសោធន៍យ៉ាងច្រើនជាងនាងផងដែរយើងឃើញថាសុកសៃឡាលីនមិនសូវជាមានបទល្បីលេចធ្លោទេតែកន្លងមកគេចាប់អារម្មណ៍ឃើញថានាងច្រៀងទៅលើបទចម្រៀងភាសាអង់គ្លេសបានយ៉ាងល្អប៉ុន្តែតាំងពីស្រីស្អាត Ray Susanna អាចច្រៀងបទភាសាអង់គ្លេសបានមកយើងឃើញថា Ray Susanna មិនមែនត្រឹមតែច្រៀងភាសាអង់គ្លេសបានល្អទេថែមទាំងរូបសម្រស់បាទថែមទាំងរូបសម្រស់តាក់ទាញផងនោះដែលធ្វើឲ្យកញ្ញាសុកសេឡាលីននៅត្រឹងតែម្ដងបាទអញ្ចឹងមានតែគាត់នៅត្រឹងទៅមុខទៀតណាបាទទោះបីជាយ៉ាងណាក៏ដោយយើងឃើញថាទស្សនវិជ្ជាក៏ជឿថាតំណែងថ្មីនេះធ្វើឲ្យសុកសេឡាលីនកែប្រែមុខមាត់ថ្មីជាមិនខានឡើយដោយឡែករឿងស្នេហាវិញយើងឃើញថាសុកសេឡាលីនដែលធ្លាប់តែត្រូវបានគេចោទថានាងវៃរឹកខ្លាំងនោះតាំងពីត្រូវអតីតសង្សារអុកមុនណារិតរៀបការប្រពន្ធចោលមកមានដំណឹងថាតារាស្រអែមស្រស់រូបនេះភ្ជាប់ស្នេហ៍ជាមួយនឹងវិធីកោនិងជាអ្នកផលិតកម្មវិធី PNN លោកជីមីថែមទៀតផងប៉ុន្តែគ្មានដំណឹងថាសុកសេឡាលីនចូលរួមការឆាប់ឆាប់នោះឡើយខណៈដែលបងបាទប្អូនស្រីនាងសុកសៃលៈបានរៀបការជាមួយនឹងតន្ត្រីកអុករួនកាលពីថ្ងៃទី12ខែកុម្ភៈឆ្នាំ2019ទៅហើយនោះបាទយើងឃើញថាសុកសេឡាលីនគាត់អត់ទាន់ប្រហែលថាគាត់មានទំនាក់ទំនងឬក៏ស្រឡាញ់ពីណាគេទេប៉ុន្តែគាត់ថាលឺលហើយលហើយចេញមកអញ្ចឹងណាគឺគាត់មានសង្សាររួចទៅហើយបាទកំពុងតែមានភាពស្និទ្ធស្នាលជាមួយគ្នាប៉ុន្តែគាត់ថាយើងអត់ទាន់ដឹងថាតើគាត់នឹងរៀបការនៅពេលណានោះទេគាត់ថាយើងដឹងថាគាត់មានស្នេហាមានដៃគូជីវិតរួចទៅហើយកំពុងតែមានការស្វែងយល់ចិត្តគ្នាយ៉ាងស៊ីជម្រៅផងដែរបាទអញ្ចឹងខ្ញុំក៏សូមបញ្ចប់ព័ត៌មាននេះឥឡូវយើងចូលទៅព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងសុកស្រីនាងបានតំណែងជាគណៈកម្មការនៅក្នុងកម្មវិធី Cambodian Idol Junior អមជាមួយនឹងលោកព្រឹទ្ធសវត្តនិងឈនសវណ្ណរាជបាននៅទីបំផុតអ្នកមេម៉ាយសាច់សខ្ចីសុកស្រីនាងបានស្គាល់រសជាតិធ្វើជាគណៈកម្មការហើយនៅពេលនេះបើទោះបីជានាងនៅមានបទពិសោធន៍ខ្ចីក៏ពិតមែនហើយមិនទាន់ឈានដល់ចំណុចកំពូលតារាចម្រៀងក្តីអតីតតារាចម្រៀង KH និង Sunday សុកស្រីនាងត្រូវបានថកែហងមាសពេញចិត្តពីសមត្ថភាពរបស់នាងរហូតឲ្យកាន់តំណែងធំជាគណៈកម្មការ Cambodian Idol Junior សម្រាប់រដូវកាលទី1ដែលត្រូវប៉ះជាមួយនឹងលោកព្រឹទ្ធសវត្តនិងឈនសវណ្ណរាជតែម្ដងការឡើងធ្វើជាអ្នកផ្ដល់បទពិសោធន៍ដល់យុវកុមារក្នុងការប្រឡងចម្រៀងនេះត្រូវបានក្រុមការងារផលិតកម្មរស្មីហងមាសផ្ដល់ទំនុកចិត្តដល់ស្រីនាងថានាងអាចធ្វើទៅបានបន្ទាប់ពីមានការបណ្ដុះបណ្ដាលពីសំណាក់អ្នកជំនាញនៅហងមាសជាច្រើនខែមកហើយនេះប៉ុន្តែយ៉ាងណាមហាជនបានលើកឡើងមិនខុសពីតារាកំពូលទេសម៉ៃសគុណធ្លាប់លើកឡើងឡើយថាតារាចម្រៀងពេជ្រសភាបានឈានដល់ចំណុចកំពូលម្នាក់ហាក់បីដូចជាត្រូវបានគេមើលរំលងប៉ុន្តែអ្វីដែលផ្លែកសម្រាប់គណៈកម្មការលើកនេះត្រូវបាត់មុខអោបសកុនកញ្ញាបើទោះបីជាស្វាមីរបស់នាងលោកអឹងសុកលីជាអ្នកគ្រប់គ្រងទូរទស្សន៍ហងមាសមានសិទ្ធិចង់ដាក់ចង់ដកអ្នកណាចេញពីតំណែងគណៈកម្មការមែនប៉ុន្តែលោកមិនដាក់
ប្រពន្ធរបស់លោកចូលទៅក្នុងកម្មវិធីនេះទៀតឡើយបន្ទាប់ពីមានអ្នកខ្លាប់ថាសុគន្ធកញ្ញាចេញច្រើនពេកឡើងសាមតែម្ដងទើបលោកឲ្យស្រីនាងចូលទៅកាន់តំណែងធំនេះវិញតែម្ដងទៅបាទនេះមិនមែនជាលើកទី1ឬក៏លើកដំបូងទេដែលអ្នកមេម៉ាយគ្មានកូនមួយគ្រាប់សុខស្រីនាងដែលស្ពីកបង្វេចចេញពីសាន់ដេចូលជ្រុកនៅក្នុងហងមាសត្រូវបានលោកតកែហងមាសផ្ដល់ទំនុកទុកចិត្តដល់នាងនោះសុខស្រីនាងធ្លាប់ត្រូវបានផលិតកម្មធំនោះផ្ដល់តំណែងទូអង្គឯកឲ្យនាងនៅក្នុងរឿងរាជនីភូមិគ្រឹះទៀតផងទើបធ្វើឲ្យស្រីនាងកាន់តែឡើងថ្លៃរហូតគ្រាន់តែច្រៀង3បទតែប៉ុណ្ណោះតាមបណ្ដាទូរទស្សន៍ផ្សេងៗមួយកម្មវិធីនាងស៊ីថ្លៃរហូតដល់ទៅ500ដុល្លារធ្វើឲ្យអ្នកដឹកនាំកម្មវិធីមួយចំនួនឈឺក្បាលថែមទៀតផងដែរយ៉ាងណាយើងឃើញថាអតីតប្រពន្ធលោកស៊ីសវណ្ណដែលលែងលះគ្នាជិត10ឆ្នាំមកហើយនេះមិនទាន់បង្ហាញមុខគូស្នេហ៍នៅឡើយទេបើទោះបីជាពេលនេះគេជឿថានាងមិនមែនទុកបេះដូងឲ្យនៅទំនេរឡើយបើតាមពិតទៅសុខសេចក្ដីនាងគាត់ក៏មានសមត្ថភាពគាត់បានដែរបើតាមយើងមើលឃើញអំពីសម្រស់ក៏ដូចជាសមត្ថភាពរបស់គាត់គឺអាចទទួលយកបានសម្រាប់គណៈកម្មការកម្ពុជាបាទ Cambodian Idol Junior ដែលជាកម្មវិធីមួយហងមាសកំពុងតែរៀបចំក្នុងការផ្ដល់ទៅដល់កុមារាកុមារីដែលគាត់មានសមត្ថភាពបង្ហាញពីទេពកោសល្យរបស់គាត់ក៏ដូចជាសំឡេងរបស់គាត់ផងដែរបាទនេះគឺជាចំណុចដ៏ល្អមួយដែលហងមាសបានបង្កើតហើយក៏ជាចំណុចមួយដែលធ្វើឲ្យកុមារាកុមារីនៅក្នុងប្រទេសកម្ពុជាយើងកាន់តែមានភាពល្អប្រសើរកាន់តែមានបង្ហាញនៅអតិពលរបស់ខ្លួនបង្ហាញនៅសក្តានុពលរបស់ខ្លួនក៏ដូចជាបង្ហាញនៅសមត្ថភាពរបស់ខ្លួនដែលមានមិនដឹងថាយកទៅទីណាអញ្ចឹងនៅក្នុងកម្មវិធីនេះគឺជាកម្មវិធីមួយដែលប្រិមិត្តក៏ដូចជាពុកម៉ែបងប្អូនដែលមានកូនស្រីកូនប្រុសអាចយកមកច្រៀងនៅក្នុងកម្មវិធីនេះដើម្បីប្រកួតប្រជែងនៅក្នុងកម្មវិធីនេះផងដែរបាទជាពិសេសកុំយកកូនដែលអត់មានសមត្ថភាពគាត់ជួនកាលគាត់អត់ដឹងកន្លែងហ្នឹងគាត់អត់ស្រឡាញ់ហ្នឹងយើងយកមកប្រាប់ណាគាត់កាលដែរសំខាន់ខ្លួនគាត់តែម្ដងខ្លួនគាត់ស្រឡាញ់ខាងសិល្បៈនឹងអត់បើស្រឡាញ់គឺយើងអាចយកមកដើម្បីបង្ហាញពីទេពកោសល្យរបស់គាត់ក៏បង្ហាញពីសមត្ថភាពរបស់គាត់នៅក្នុងឱកាសដ៏ល្អមួយនេះបាទអញ្ចឹងខ្ញុំក៏សូមបញ្ចប់ព័ត៌មាននេះតែម្ដងឥឡូវយើងចូលទៅព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងសុភ័ក្រកុសមាអន់ចិត្តខ្លួនឯងខ្លាំងណាស់ក្រោយពីកម្មវិធី FaceApp ធ្វើឲ្យចាស់ហួសការរំពឹងទុកចុងក្រោយនេះគេក៏សង្កល់ឃើញថាមានបណ្ដាអ្នកលេងបណ្ដាញសង្គម Facebook ជាច្រើននៅក្នុងនោះក៏មានទាំងអ្នកស្ថិតនៅក្នុងចង្កោមសិល្បៈផងដែរបាននាំគ្នាចូលលេងនៅក្នុងកម្មវិធីកំពុងតែពេញនិយមមួយឈ្មោះថា FaceApp ដែលជាកម្មវិធីកែប្រែមុខមាត់ពីក្មេងទៅចាស់ឬក៏ពីចាស់ទៅក្មេងយ៉ាងណាមិញថ្មីថ្មីនេះតារាចម្រៀងនិងជាវិធីការនីដល់ស្រស់ស្រាយដល់រស់រាយរាក់ទាក់ដល់ពូកែវហាស័ព្ទសុភ័ក្រកុសមាក៏បានលេងជាមួយនឹងកម្មវិធីដ៏ពេញនិយមនេះផងដែរប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះនាងបែរជាមានការអន់ចិត្តខ្លាំងនៅក្នុងកម្មវិធីមួយនេះទៅវិញដែលក្រោយការលេងហើយព្រោះវាបានកែប្រែមុខមាត់របស់នាងពីក្មេងទៅចាស់ជ្រុលហួសថ្លែងតែម្ដងដែលហាក់បីដូចជាខុសពីមុខមាត់ចាស់ដែលធ្វើបាទដែលតារាមួយចំនួនធ្លាប់បានលេងកាលពីកន្លងទៅនោះសុភ័ក្រកុសមាបានបង្ហាញពីសេចក្តីអន់ចិត្តឲ្យដឹងតាមរយៈទំព័រ Facebook តខ្លួនថា FaceApp error មែនមិច scan មុខខ្ញុំចាស់ធ្ងន់ធ្ងរម្លេះមិនដូចក៏ចេះតែខុសគេរហូតអញ្ចឹងជាមួយនឹងការសម្ដែងសេចក្តីអន់ចិត្តរបស់តារាចម្រៀងនិងជាវិធីការនីកុសមៈបាទសុភ័ក្រកុសមានេះផងដែរបានធ្វើឲ្យអ្នកគ្រប់គ្រងតារារូបនេះសម្ដែងអារម្មណ៍ហួសចិត្តយ៉ាងខ្លាំងជុំវិញរូបដ៏ចំណាស់ហួសរបស់នាងក្រោយពីកម្មវិធីបានធ្វើការកែប្រែយ៉ាងចាស់ដែរបែបនេះស្របពេលជាមួយគ្នានេះផងដែរក៏មានការនិយាយបែបចំអន់ទៅលើសុភ័ក្រកុសមាផងដែរថាមានមុខចាស់ខ្លាំងនិងស្រដៀងខ្លាឃ្មុំទៀតផងបាទយើងឃើញថាសុភ័ក្រកុសមាពិតជាមានការលេងជាមួយនឹង app បាទ FaceApp ដែលធ្វើឲ្យមានការរំពឹងទៅបាទរំពឹងខុសពីការស្មានរបស់គាត់ណា
បាទចាស់ជ្រុលពេកបាទមើលទៅសឹងតែមិនស្គាល់ថាសុភ័ក្រកុសមាទៅហើយបាទនៅក្នុងនេះគឺយើងអាចបង្ហាញថា app មួយចំនួនដែលយើងបាន download យកមកមើលអីចឹងគឺយើងអាចធ្វើការកែច្នៃទៅតាមទម្រង់មុខរបស់យើងហើយនៅក្នុងនេះគឺជាកម្មវិធីមួយសម្រាប់ធ្វើពីមនុស្សដែលក្មេងទៅជាមនុស្សចាស់បាទ face app ហ្នឹងបាទអញ្ចឹងខ្ញុំក៏សូមបញ្ចប់ព័ត៌មាននេះតែម្ដងបាទដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច like ជា share និងចុច subscribe លើ channel stand up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា